miên bò rò mân nẹ khang kà nạ pha ra xí, bàn dương prea giê xu tư sao y prea ngào y. Prea ong có dương tư ptea bò rò nú, hai cung ruông tóc chì mùi cột. Nơi krong nú, miên sạch trây mân nẹ miên kê chmua mân lò. Bê lư tha prea giê xu cung nơi khăn ông ptea nẹ khang kà nạ pha ra xí, nú niêng dọc đọp thơ mò cao đạc prinh kà ôp chôl mộc. Niêng nơi pi krao y prea giê xu, ក្រាបទាព្រះបាទទាព្រះអង្គនាងយំសម្រក់ទឹកភ្នែកជោកព្រះបាទទាព្រះយេស៊ូវហើយយកសក់មកជូតបន់ទាប់មកនាងថើបរួចយកប្រេងក្រអូបមកចាក់ពីលើផងពេលបរោះម្ចាស់ផ្ទះឃើញដូច្នោះគាត់រិះគិតក្នុងចិត្តថាបើលោកនេះពិតជាជាករៃមែនច្បាស់ជាលោកជារៀបថាស្ត្រីដែលពណ៌លោកនេះជាស្ត្រីប្រភេទណាពុំខានគឺនាងជាមនុស្សបាប ព្រះយេស៊ូវមានព្រះបន្ទូលទៅបរោះខាងគណៈផារីស៊ីនោះថាលោកស៊ីម៉ូនខ្ញុំចង់និយាយរឿងមួយជាមួយលោកលោកស៊ីម៉ូនទូតបទៅព្រះអង្គថាសូមលោកគ្រូមានប្រសាសន៍មកចោះព្រះយេស៊ូវមានព្រះបន្ទូលថាមានមនុស្សពីរនាក់ជំពាក់ប្រាក់គេម្នាក់ជំពាក់ 500 ម្នាក់ទៀត 50ដោយអ្នកទាំងពីរគ្មានប្រាក់សងម្ចាស់ប្រាក់ក៏លុបបំណុលចោលឈប់ទារពីអ្នកទាំងពីរនោះទៅ ក្នុងចំណោមអ្នកទាំងពីរតើអ្នកណាស្រឡាញ់ម្ចាស់បំណុលជាងលោកស៊ីម៉ូនទូលឆ្លើយថាតាមយោបល់ខ្ញុំគឺអ្នកដែលជំពាក់ប្រាក់ច្រើនជាងព្រះយេស៊ូវមានព្រះបន្ទូលទៅលោកស៊ីម៉ូនថាលោកមានយោបល់ត្រឹមត្រូវមែនបន់ទាប់មកព្រះអង្គបែរទៅរកស្ត្រីនោះរួចមានព្រះបន្ទូលទៅលោកស៊ីម៉ូនថាសូមមើលស្ត្រីនេះចុះខ្ញុំបានចូលមកក្នុងផ្ទះលោកតែលោកពុំបានយកទឹក មកលៀងជើងខ្ញុំទេរីឯនាងនាងបានសម្រក់ទឹកភ្នែកជោកជើងខ្ញុំព្រមទាំងយកសក់នាងមកជូតទៀតផងលោកមិនបានថើបខ្ញុំទេរីឯនាងវិញតាំងពីខ្ញុំចូលមកនាងចេះតែថើបជើងខ្ញុំឥតឈប់ឈរសោះឡើយលោកមិនបានយកប្រេងមកលាបក្បាលខ្ញុំទេរីឯនាងវិញនាងបានចាក់ប្រេងក្រអូបលាបជើងខ្ញុំហេតុនេះហើយខ្ញុំសូមប្រាប់ឲ្យលោកដឹងថា នាងសំដែងសេចក្តីស្រឡាញ់ជាខ្លាំងយ៉ាងនេះព្រោះព្រះជាម្ចាស់បានប្រោសឲ្យនាងរួចពីបាបជាច្រើនរីឯអ្នកដែលព្រះជាម្ចាស់លើកលែងទោសឲ្យតិចក៏សំដែងសេចក្តីស្រឡាញ់តិចដែរព្រះយេស៊ូវមានព្រះបន្ទូលទៅស្ត្រីនោះថាខ្ញុំអត់ទោសឲ្យនាងបានរួចពីបាបហើយអស់អ្នកដែលអង្គុយរួមតុកជាមួយរិះគិតក្នុងចិត្តរៀងៗខ្លួនថាតើលោកនេះមានឋានៈអ្វី បានជាហ៊ានអត់ទោសឲ្យមនុស្សរួចពីបាបដូច្នេះព្រះយេស៊ូវមានព្រះបន្ទូលទៅនាងទៀតថាជំនឿរបស់នាងបានសង្គ្រោះនាងហើយសូមអញ្ជើញទៅវិញដោយសុខសាន្តចុះក្នុងអត្តបណ្ដំដំណើរនៅថ្ងៃនេះយើងអាចយល់ថាព្រះយេស៊ូវលើកលែងទោសឲ្យស្ត្រីម្នាក់នោះ ដែលសារស្ត្រីម្នាក់នោះគាត់បង្ហាញសេចក្តីស្រឡាញ់យ៉ាងច្រើនចំពោះព្រះអង្គស្ត្រីម្នាក់នោះគាត់ដឹងខ្លួនថាគាត់ជាអ្នកដែលមានបាបច្រើនប៉ុន្តែគាត់នៅតែបង្ហាញសេចក្តីស្រឡាញ់យ៉ាងច្រើនចំពោះព្រះអង្គបានជាព្រះយេស៊ូវលើកលែងទោសឲ្យឬមួយទៀតយើងអាចយល់ថាស្ត្រីម្នាក់នោះទោះបីគាត់មានបាបច្រើនគាត់លឺគេនិយាយអំពីព្រះយេស៊ូវដែលមានចិត្តពុំពេញដោយធម៌មេត្តាករុណាមានចិត្តល្អចំពោះអ្នកបាបបានជាស្ត្រីម្ន
បានជាព្រះយេស៊ូវមានព្រះបន្ទូលថាជំនឿរបស់នាងបានសង្គ្រោះនាងហើយដូច្នេះជំនឿជាអ្នកសង្គ្រោះស្ត្រីម្នាក់នោះទោះជាយ៉ាងណាក៏ដោយសេចក្តីស្រឡាញ់ឬជំនឿជួយឲ្យយើងទទួលការសង្គ្រោះទោះបីយើងមានបាបច្រើនដូចស្ត្រីម្នាក់នោះក៏ដោយប៉ុន្តែអត្តបទនេះនិយមពីព្រះយេស៊ូវដែរតាមច្បាប់របស់ជំនឿអ៊ីស្រាអែលតាមទ្រវិន័យរបស់លោកម៉ូសេស្ត្រីម្នាក់នោះគាត់អត់មានសិទ្ធិប៉ះពាល់នឹងព្រះយេស៊ូវនឹងពួកខាងគណៈហ្វារីស៊ីពីព្រោះគាត់ជាអ្នកមានបាបគាត់ជាមនុស្សមិនបរិសុទ្ធប៉ុន្តែព្រះយេស៊ូវមិនប្រកាន់គាត់ព្រះយេស៊ូវទទួលស្វាគមន៍គាត់ហើយនឹងទូឲ្យគាត់ប៉ះពាល់នឹងព្រះអង្គបន្ទាប់ព្រះយេស៊ូវបង្ហាញអំពីទ្រវិន័យកណ្ដាលដែលលោកប្របព្រះជំនឿចំពោះអ្នកបាបហើយនឹងព្រះអង្គលើកលែងទូឲ្យទៀតដូច្នេះទោះបីយើងមានបាបច្រើនទោះបីយើងស្មានថាយើងជីវិតរបស់យើងគ្មានតម្លៃយើងមិនប្រព្រឹត្តអំពើអាក្រក់យ៉ាងណាក៏ដោយ
Cảm ơn sống khẩm, phân tế, xong chia dễ mà, xô nàng nhị, phải chìm chàng, ọc bì cầm lăng cái, ọc bì cầm lăng chết. Chưa sống khẩm thả, chưa thả, phải ông nâng lực kênh tù ai, chìa mân khẩn, chìa mân khẩn, phải dù mân đai là ở bộ căn nè bạc. Nhưng chìa xong bọc bồn, rốt tàu mốt, hà nâng tàu, ọc bì dù, thạc bì dù, hà nâng, thưa ông phải là ọc khúc nhàng trong phố phải ông. Nuh nan yen nan tu lu ka lu kling tu chi man kan. Amen.